ទូរទស្សន៍នេះជំនឿជាទីមត្រីយើងចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងវិស័យពុទ្ធសាសនាវិញដែលបនមេកបោជាក៏នឹងប្រតិទៅរៀងរាល់ឆ្នាំហើយនៅក្នុងឆ្នាំនេះគឺថានឹងចំថ្ងៃទី 28 ថ្ងៃទី 29ស្អែកខាងស្អែកនេះហើយបាទអ្វីដែលសំខាន់ទៅទៀតគឺនឹងប្រពន្ធតាមទំនៀមទម្លាប់ដោយគ្រាន់តែមិនអនុញ្ញាតឲ្យមានមនុស្សចូលរួមច្រើនក៏ក៏នោះទេគឺព្រះសង្ឃនិងនិមន្តត្រឹមតែចំនួន 80អង្គហើយនឹងពុទ្ធបរិស័ទដែលតម្រូវឲ្យចូលរួមគឺចំនួនប្រមាណជាជាង 500នាក់តែប៉ុណ្ណោះ នៅក្នុងកិច្ចប្រជុំរៀបចំផែនការការពារសន្តិសុខស្ដាប់ធ្នាប់នៅក្នុងពិធីបុណ្យមេកបោជានៅថ្ងៃទី 26 ខែមករានេះឥដ៉មសេនីអាយយឹមលៀងអគ្គស្នងការរងនគរបាលជាតិបានដឹងថាការប្រពៃពិធីបុណ្យមេកបោជានៅក្នុងបរិវេណព្រះមហាសក្យមុនីចាត់ដីភ្នំព្រះយត្រពឧដុង្គនៅក្នុងស្រុកពញាឮខេត្តកណ្ដាលឆ្នាំនេះមិនអាចធ្វើយ៉ាងអធិកអធមដោយអនុញ្ញាតឲ្យជនានុជនចូលរួមច្រើនក៏ដោយបណ្ដាឆ្នាំកន្លងទៅនោះឡើយ ក្នុងន័យឆ្នាំនេះគឺដើម្បីការពារទប់ស្កាត់លទ្ធភាពនៃការចម្លងកូវីដ-19មិនឲ្យមានការរីករាលដាលកើតឡើងបាទទោះបីជាការប្រពៃពិធីបុណ្យមេកបោជានៅឆ្នាំ 2026នេះមានការរឹតបន្តឹងនិងតម្រូវឲ្យពុទ្ធបរិស័ទចូលរួមមានកម្រិតយ៉ាងណាក្តីឧត្តមសេនីយ៍អាចបានជំរុញឲ្យគ្រប់អង្គភាពដែលជាអ្នកយាមកាមទាំងអស់ត្រូវយកចិត្តទុកដាក់ឲ្យបានខ្ពស់បំផុតចំពោះឥស្សរជនថ្នាក់ដឹកនាំនិងអង្គទូតនានាដែលនឹងអញ្ជើញចូលរួមក្នុង
ពួកឧទាមក្រៅច្បាប់រួមទាំងក្រុមពួកចៅលួចឆក់ប្លន់កុំឲ្យរំខានដល់កម្មវិធីបុណ្យនៅរាល់ថ្ងៃ15កើតខែមិញនៃពុទ្ធសករាជប្រជាពលរដ្ឋកម្ពុជាដែលកាន់ពុទ្ធសាសនាបានប្រពៃពិធីបុណ្យមាឃបូជាដែលមានសារៈសំខាន់នៅក្នុងពុទ្ធសាសនាបុណ្យមាឃបូជានេះត្រូវបានដាក់នៅក្នុងប្រតិទិនជាទិវាបុណ្យជាតិហើយត្រូវប្រកាសឲ្យសម្រាប់ពីការងារមួយថ្ងៃទិវាសាសនានៃពុទ្ធសាសនានេះក៏ត្រូវបានអង្គការសហប្រជាជាតិបានអនុម័តកាលពីក្នុងឆ្នាំ1999ដោយទទួលស្គាល់ជាពិធីបុណ្យអន្តរជាតិមួយដែលគេអាចប្រកធ្វើឡើងនៅតាមការិយាល័យទាំងឡាយរបស់អង្គការសហប្រជាជាតិនៅលើពិភពលោកមាឃបូជានេះគឺជាពិធីបុណ្យមួយដែលមានសារៈសំខាន់នៅក្នុងពុទ្ធសាសនាបុណ្យមាឃបូជាត្រូវបានប្រារព្ធឡើងដើម្បីរំលឹកដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រកាសបង្កើតព្រះពុទ្ធសាសនាឡើងក្នុងលោកនាប្រទេសឥណ្ឌាកាលពី588ឆ្នាំមុនគ្រិស្តសករាជនៅថ្ងៃ15កើតខែមិញក្រោយពីការត្រាស់ដឹងរបស់ព្រះអង្គចំនួន9ខែគត់